សមឬមិនសមបងប្អូនសមឬមិនសមបាទតែកលកអេរ៉ង់បាទអត់សុខចិត្តទេតែមកជើងនេះគឺចូលកពេញហើយបងប្អូនទស្សនាបងប្អូនគូនេះកលកអេរ៉ង់នេះចាប់ដល់បុកយកមែនតើតែកន្លែងនេះក៏ថាវាយខុសលក្ខខណ្ឌបាទចាក់ជង្គង់ពីក្រោយខុសលក្ខខណ្ឌបងប្អូនគាត់ថាខុសលក្ខខណ្ឌឬក៏មិនខុសគាត់បាយក្រោយខ្លួនឯងឲ្យគេចាក់ឥឡូវគេចាក់ឲ្យរាប់បាទអញ្ញាកាលារាប់តែគាត់នៅធ្វើកាយវិការអត់សុខចិត្តបងប្អូនទស្សនាបងប្អូនតែវិឆ័យក្បែរក្បែរសន្លប់ដែរតែកលកអេរ៉ង់ក៏បាទថាសន្ទុះមកចាក់សាំងមកសើគ្រប់បាទអញ្ចឹងទស្សនាបងប្អូនបងប្អូនយាយយាយធ្វើកាយវិការអស់ចិត្តទេបាទអញ្ញាកាលរាប់បាទជាមួយអញ្ញាកាលកាត់ក្តីបានណាហើយបើក៏ព្រមវាយឲ្យនឹងចាញ Thank you.
បាទរងនេះហាត់នៅខ្មែរមកមុនរងនេះហាត់នៅខ្មែរទេបន្តែល្អណាក៏ហាត់នៅក្លឹបអា BKK អាតាមតាមបរុងខ្លួនគាត់ប្រាប់គឺបាទ BKK ហ្នឹងនៅអា Central Market Central Market ទីតាថ្មីyeah.
បាទអរនេះគាត់ចាប់ដល់អស់អឺអស់ខ្យល់ហើយបាត់ឯងស្ដាំកៃអើបាយអត់ទៅបាយអើកៃបាទវាយប្រាំទឹកឆៃវិញអើចាក់ក្រៃអស់លីងអស់លីងអូបាទគាត់ចង់តបាយខ្នងតែនេះចាក់ជង្គង់ហ្នឹងមកគាត់បាយខ្នងខ្លួនឯងតែបងប្អូនគិតថាបាទវិឆ័យចាក់ជង្គង់ពីក្រៅនេះខុសត្រូវបងប្អូនជួយខមមិនម្នាក់មួយហ្មងយ៉ាយ៉ាយ៉ាធ្វើកាយវិការអស់ចិត្តទេបាទអញ្ញាកតារាប់បាទជាមួយអញ្ញាកតាក៏កាត់ក្តីបានណាហើយបើគាត់ព្រមໄວឲ្យនឹងចាញ់បាទអស់ទូយកយកលេះI'm
យ៉ាចំឡៃដោមិនទៅយ៉ាមិនណានេះដោវិញយ៉ាអស់ទូឬអីអ្ហាអស់ទូឬអីចាំមើលរូបភាពយឺតៗបងប្អូនតាមមែនសោចក្នុងកំណត់ទុកនេះថាមិនដែរមើលច្បាស់មិនដែរចេញចាំមើលសិនថាមុនបាក់ក៏តវ៉ាម្ដងរឿងឡៃចាក់ជុំពីក្រោយតាមមែនឡៃក្បាលពីក្រោយចាក់ជុំពីក្រោយគឺអត់បញ្ហាដោយសារគាត់អ្នកបែបាទលើចាក់ទឹកសិនបាទចាំមើលរូបភាពយឺតៗទាំងអស់គ្នាបែរតែគាត់លហើយគាត់ហាត់នៅក្បែរនេះបងប្អូនមកកន្លះក៏រងអត់ទៅចិត្តទេអូដល់ណូបាទលទ្ធផលនេះគឺបាទដូចជាមន្ត្រីទេស្មានេះគាត់ថាអញ្ចឹងណាបាទចាំជួបគ្នាម្ដងទៀតក៏បានដែរតែអាទឹកមួយទឹកពីរគាត់ធ្វើបានល្អមែនអូនតែទឹកអាទឹក3ទឹក4ដូចជាបាទអស់ហើយទឹក5រៀងរត់ច្រើនតិចមានខាងកងនិយមគុណក្បាលនិងសាស្ត្រាទៅសាស្ត្រាសបាយមែនណាញ៉ាក់ដល់